有太多背面，暗里有太多好處，懂得挑選方會一拆萬全。哪個正處優養尊，哪個要看高一線？誰認最犀利，誰幕後全部看穿？誰又會知？隨時輿論流轉，好戲即將上演，拿捏計算。只要幸運站在這邊，慢慢地忘掉名字，慢慢上考驗，慢慢地名利迷住，誰人能發現？慢慢地忘掉生命許多意義，當世俗已經沉淪如此，埋沒了良知，能贏來榮譽，取捨太易，不需多費事。មករកអ្នកណាដែរលោកស្រីជួនៅដែរទេលោកស្រីជួមានប៉ូលីសមករកលោកស្រីមានកៅអីសូមជួយទទួលបានបណ្ដឹងឃើញថាមានស្រីម្នាក់បានឆ្លុះជាមួយប្រុសម្នាក់យើងសង្ស័យថាប្រហែលជាចោរប្លន់នៅកន្លែងកាត់ហេតុមានកាបូបជ្រុះហើយខាងក្នុងគឺមានកាត់របស់លោកស្រីជួអញ្ចឹងបានជាពួកយើងមកស៊ូបន្ថែមអូនចោរប្លន់មែនទេគ្មានទេពេលដើរមកវិញមានអ្នកដើរបុកខ្ញុំប្រាប់ឲ្យសុំទោសគេខ្ញុំមិនព្រមក៏ឆ្លោះគ្នាពេលបុកគ្នាប្រហែលកាបូបខ្ញុំជ្រុះអត់ឃើញពួកលោកយល់ច្រឡំហើយតែដៃលោកស្រីមានរបួសមិនអីទេគ្រាន់តែបន្តិចបន្តួចលោកប៉ូលីសភរិយាខ្ញុំថាជាការយល់ច្រឡំទេយប់ជ្រៅហើយឲ្យនាងសម្រាកទៅបើលោកស្រីជួថាមិនអីខ្ញុំមិនរំខានទេណាអញ្ចឹងមើលមានបាត់អីទេមិនអីទេអរគុណអញ្ចឹងអរគុណហើយចាលីហើយមិនអីទេងូតទឹកទៅសុំទោសណាសុំទោសធ្វើអីពេលឃើញអូនមកវិញដូចជាខុសធម្មតាក៏សួរមើលទៅមិនដឹងថាមានរឿងបែបនេះធ្វើឲ្យអូនធុញខ្ញុំមិនធុញទេខ្ញុំគ្រាន់តែមិនចង់ឲ្យបងបារម្ភបងគួរតែទុកចិត្តពីសមត្ថភាពអូនមិនគួរសង្ស័យអូនទេឈឺអត់សុំទោសណាសុំទោសធ្វើអីតាមពិតមិញខ្ញុំត្រូវចោលប្លន់ពិតមែនមិនប្រាប់ប៉ូលីសគ្មានអីបាញ់មិនចង់ឲ្យមានរឿងធំក៏មិនចង់ឲ្យមានព័ត៌មានបងមិនថាអីទេមែនទេថាអីយ៉ាងម៉េចត្រូវចាំទុកព្រោះបងបារម្ភក្នុងភ្នែកបងបញ្ហាដែលលួចដោះស្រាយបានមិនមែនជាបញ្ហាទេណាស់ហើយចុះចូលគេងទៅហើយខ្ញុំមកប្រើរឿងយប់មិញនេះនាងជាអ្នកប្តឹងមែនទេមែនថាខ្ញុំចេះដឹងទេខ្ញុំគិតថានាងមកចាន់នាងជួយខ្ញុំច្រើនណាស់អរគុណណាស់តែដែលលោកស្រីបតែបតាប់ជាមួយនឹងប្រុសនឹងចិត្តនឹងមានសន្តិសុខខ្ញុំខ្លាចគេប្តឹងក៏ប្តឹងមុនទៅទើបគេមិននិយាយច្រើនប៉ូលីសប្រាប់ខ្ញុំថាគ្រប់យ៉ាងរៀបរយល្អទើបខ្ញុំអស់បារម្ភអរគុណបើត្រូវការអីប្រាប់ខ្ញុំមកខ្ញុំមិនត្រូវការអ្វីទេលើកលែងតែការរីកចម្រើននាងជាមនុស្សឆ្លាតណាស់នៅឯណាក៏ជាមនុស្សពូកែហើយខ្ញុំក៏ឃើញសមត្ថភាពរបស់នាងអរគុណលោកស្រីជួអាឡូ
នាងដឹងថាយប់មិញខ្ញុំខកចិត្តណាស់ទេ ការពិតលោកចង់យ៉ាងម៉េច នាងក៏ដឹងថាខ្ញុំចង់យ៉ាងម៉េចដែរចង់បាននាង កុំនិយាយភ្លីភ្លើជាតិនេះគ្មានផ្លូវបានទៀតទេលោកធ្វើការធ្ងន់ក៏ដើម្បីលុយមែនទេ ខ្ញុំចង់នៅជាមួយនាងបើនាងអត់ចង់នៅជាមួយខ្ញុំទេខ្ញុំនឹងប្រាប់ជួយជីរឿងដែលពួកយើងធ្វើជាមួយគ្នាកាលពីលើកមុនឡទេ បាននិយាយផ្ដេសផ្ដាសប្រាប់ស្វាមីខ្ញុំមិនទុកលោកទេ អូខេចាំនិយាយជាមួយគ្នាទៀតណាសម្លាញ់ចិត្តបងសម្លាញ់អូន អាឡូអាឡូអាឡូ លោកស្រីជក់បើគិតថាខ្ញុំជាមិត្តភក្តិនោះនិយាយបានណាគ្រប់គ្នាមានអតីតកាលមានអាកំបាំងដែលមិនចង់រំលឹកខ្ញុំយល់ កាលនៅក្មេងគ្រប់គ្នាតាមតែចិត្តឯងខ្ញុំចង់បំភ្លេចអតីតកាលពេលនឹងណាពេលនៅរៀននៅសហរដ្ឋតែខ្ញុំមិនសូវមានលុយទេខ្ញុំធ្វើការក្រៅនៅហាងអាហារដើម្បីរកលុយចាយគ្រាមួយយកអាហារឲ្យអតិថិជនក៏បានស្គាល់ខេនមិនយូរពួកយើងក៏នៅជាមួយគ្នាពេលនឹងខេនជាគ្រប់យ៉ាងរបស់ខ្ញុំមិនថាអ្នកផ្ទះជំទាស់យ៉ាងម៉េចក៏ខ្ញុំមិនទៅរៀនការងារក៏មិនធ្វើដើម្បីគេខ្ញុំក៏រត់ចេញពីផ្ទះរស់នៅដែលគ្មានតម្លៃពេលនឹងនៅជាមួយគេខ្ញុំមានក្តីសុខណាស់តែគួរឲ្យស្ដាយគេមិនមែនជាមនុស្សល្អគេចូលចិត្តសប្បាយមិនព្រមធ្វើការថែមទាំងលក់ថ្នាំញៀនខ្ញុំក៏ជួយលក់គេដែរ ក្រៅពីនឹងខ្ញុំក៏គិតឃើញខ្ញុំមិនចង់បែបនេះបើបែបនឹងទៀតខ្ញុំក៏ដូចជាស្រីនឹងខ្ញុំក៏សម្រេចចិត្តចាក់ចេញពីគេខ្ញុំមិនចង់មានជីវិតបែបនឹងទៀតទេតាំងពីនឹងមកខ្ញុំក៏ដឹងថាគេមិនដោះលែងខ្ញុំងាយៗដែរ ក្នុងចិត្តខ្ញុំគិតរកវិធីរហូតនឹងរត់ចេញពីគេឲ្យបានផុតពីនឹងខ្ញុំក៏ចេញពីសហរដ្ឋមកនៅហុងកុងចាប់ផ្ដើមជីវិតថ្មីដូរឈ្មោះដូរត្រកូលវិលទៅចូលរៀនក្រោយរៀនចប់ខ្ញុំក៏ធ្វើការចូលធ្វើការនៅក្រុមហ៊ុន Demon ហើយក៏បានស្គាល់ Demon ពេលនឹងភរិយាគេទៅតែស្លាប់ខ្ញុំចាត់ការទាំងការងារទាំងរឿងផ្ទាល់ខ្លួនមើលថែគេនៅទីបំផុតយើងក៏នៅជាមួយគ្នា បានរៀបការជាមួយគ្នាទុកថាជាសំណាងបំផុតក្នុងជីវិតរបស់ខ្ញុំហើយលោកស្រីមិនដែលប្រាប់លោកជក់ពីរឿងនេះទេខ្ញុំក៏មិនដឹងថានិយាយប្រាប់យ៉ាងម៉េចខ្ញុំមិនគិតថាប្រាប់គេពីការពិតទេដល់ពេលនេះចង់និយាយក៏មិនដឹងចាប់ផ្ដើមយ៉ាងម៉េចស្មានមិនដល់សោះថាខ្ញុំបានមកជួបជាមួយមនុស្សអាក្រក់នឹងទីជាប់គុកហើយនៅចាប់ផ្ដើមជាថ្មីបានមានតំណែងធំក្នុងក្រុមហ៊ុនថែមទាំងមកពាក់ព័ន្ធជាមួយលីងលុយទី ខែនតាមរកលោកស្រីការពិតដើម្បីអ្វីទៅគេធ្វើគ្រប់យ៉ាងព្រោះតែចង់សងសឹកចង់បកអាក្រាតរឿងដែលខ្ញុំធ្លាប់ធ្វើគេចង់ធ្វើបាបខ្ញុំវានេះហ៊ានធ្វើគ្រប់យ៉ាងខ្ញុំខ្លាចខ្ញុំស្រឡាញ់ស្វាមីខ្ញុំណាស់ខ្ញុំលំបាកណាស់ដើម្បីកសាងគ្រួសារមិនចង់ឲ្យវាមកបំផ្លាញនោះទេលោកស្រីជក់ខ្ញុំប្រហែលជួយលោកស្រីបានសួស្ដី សួស្ដី ខ្ញុំខៃមកដល់វិច័យអភិវឌ្ឍរបស់ជប៉ុនមួយកន្លែងដែលមានបច្ចេកវិទ្យាថ្មីកាត់បន្ថយជាតិពុលក្នុងទឹកពីការជីកយកហ្គាសបានបើយើងសហការជាមួយនឹងហ៊ុនស៊ិននិងអូសទាញអ្នកចូលហ៊ុនបាន
មណ្ឌលអភិវឌ្ឍអីនិយាយស្ដាំបន្តិចមក មើលរបស់ការនេះទៅ លោកជក់ លោកជក់ មានតម្រុយអីទី មានខ្ញុំនឹងប្រាប់ និយាយមក លោកជក់ខ្ញុំនឹងបកស្រាយប្រាប់មានបច្ចេកវិទ្យាមួយនៅមណ្ឌលវិច័យអភិវឌ្ឍជប៉ុនដែលកាត់បន្ថយជាតិពុលក្នុងទឹកពីការជីកយកហ្គាសថ្មបើធ្វើឲ្យហ៊ុនស៊ិនរួមដៃជាមួយនឹងគេបានការប្រមូលទុនរបស់ពួកយើងកាន់តែអូសទាញចំណាប់អារម្មណ៍មួយផ្នែកទៀតបានទប់ទល់ជាមួយនឹងក្រុមអភិរក្សបានទៀតផងនេះជានយោបាយចូលទីផ្សារបានដោយគ្មានឧបសគ្គ ល្អ តាមពិតផ្នែកបច្ចេកវិទ្យាមិនសំខាន់ចំពោះពួកយើងទេខ្ញុំគិតថាឲ្យហ៊ុនស៊ិនចាត់ការខ្ញុំគិតថាចំណុចមួយដែលពួកយើងអាចពង្រីកផលខាងតិចនិចកន្លះតួលេខឲ្យល្អមើលគាំទ្រពីពួកយើងឲ្យមានរឿងរ៉ាវឲ្យមនុស្សតាមដាន យកព្រមឲ្យហ៊ុនស៊ិនឆាប់តាក់ទងមណ្ឌលវិច័យអភិវឌ្ឍចាំមើលសហការបានទេខ្ញុំជួលលោកមកធ្វើជាទីប្រឹក្សាខ្ញុំត្រូវការសំណុំរឿងចូលទីផ្សារនិងចំណុចលក់ បាទលោកជក់ខ្ញុំចាត់ការឲ្យIQ នាងខ្ពស់ណាស់ជាយ៉ាជាគំនិតនាងច្បាស់ណាស់ Starlet គ្មានសុំអីនាងមួយម៉ាត់តែយក idea នាងទៅដាក់សំណើបើខ្ញុំវិញមុខជាមិនបានទេ មិនអីទេ នៅធ្វើដូចគ្មានរឿងអីទៀតនាងប្រកែមែនទែនធ្វើអីនិយាយដើមខ្ញុំហ៎ គ្មានទេមានតែអីមកធ្វើការក៏ត្រូវគេនិយាយដើមកុំគិតថាបានសំណុំរឿងតែងទួចនឹងបានឡើងតំណែងឲ្យសោះអាជីពនេះត្រូវប្រើគ្រូក្បាលមុខជាមិនគិតកាត់មុខខ្ញុំទេណា Starlet ខ្ញុំមិនប្រកាន់អីទេធ្វើការជាមួយគ្នាសំខាន់គឺការតាំងចិត្តធ្វើការច្បាស់ចូលចិត្តកំណត់ខ្ញុំសប្បាយចិត្ត ឬហើយនៅចេះនេះបែបនេះទើបហៅថាមកធ្វើការមិនអញ្ចឹងទើបចូលមកមិនមានបន្ទប់ផ្ទាល់ខ្លួនទៅចំពោះលោកត្រូវតែសវេសវ៉ាតទៅទៀតណាខ្ញុំទៅសិនហើយ សម្រាប់ លោកជក់អង្គុយទៅពេលខ្លះនៅស្ងាត់ៗធ្វើឲ្យមានកំណត់ល្អបាន ហ្គាសពីស្ទាប់ថ្ម ខ្ញុំនៅរកសំណុំរឿងច្រាត់បន្តិចពេលប្រជុំស្រួលរាយការណ៍ប្រាប់លោក ល្អណាស់ឧស្សាហ៍កុំធ្វើការធ្ងន់ពេកសម្រាប់ខ្លះបើមកពីលីងលុយនាងហត់ស្លាប់លោកគ្រូនាងស្ដីឲ្យខ្ញុំណា លោកគ្រូរបស់ខ្ញុំស្រឡាញ់ណាស់គាត់ជាមនុស្សល្អតែមេរអ៊ូបន្តិច មែនហើយភរិយាខ្ញុំត្រូវចោលប្លន់អក្ខរៈមិនសូវល្អទេមានអីហ៎ ខ្ញុំមិនដឹងទេលោកជក់មិនដឹងផងខ្ញុំមិនដឹងទេ មួយរយៈនេះពួកនាងស្និទ្ធស្នាលគ្នាណាស់អាចនិយាយគ្នាបែបមនុស្សស្រីដែលខ្ញុំមិនដឹង ខ្ញុំជាស្រីមែនតែយ៉ាងម៉េចក៏គ្រាន់តែជាបុគ្គលិកលោកស្រីជួងមិននិយាយរឿងផ្ទាល់ខ្លួនជាមួយខ្ញុំនោះទេ អូខេលេងរំខានហើយតាមស្រួលថ្ងៃនេះខ្ញុំប៉ាង អត់និយាយអីសោះហ៎ខ្ញុំឆែកមើលហើយដែលលោកស្រីត្រូវចោលប្លន់គេជាអ្នកដឹងហើយពេលនេះថាមិនដឹងហ៎ មានគុណធម៌មនុស្សបែបនេះគ្រាន់បើ មិនធ្វើអីបន្តិចទេហ៎ ភរិយាខ្ញុំមិននិយាយព្រោះមិនចង់ឲ្យដឹងខ្ញុំក៏ធ្វើជាមិនដឹងឲ្យគេចាត់ការខ្លួនឯង មក ស្អីគេ ខ្ញុំមានរបស់ល្អឲ្យមើលឆាប់ឡើង ស្អីគេទៅ អង្គុយទៅ ស្អីគេ ណែ ទីនេះប្រហែលណាស់ នេះគឺការលើកមុនខ្ញុំនាំទៅចុងសានក្រុមហ៊ុននាគាដែលនាំទៅមើល អូមែនហើយចាំបានហើយទីនឹងធំហើយស្អាតអេលោកប្តីបងគិតទិញផ្ទះនៅចិនពិតមែននេះ មិនមែនទិញផ្ទះទេតែដាក់ទុនភាគហ៊ុនមុន ភាគហ៊ុនអីទៅ ភាគហ៊ុនក្រុមហ៊ុនពេលចូលទីផ្សារភាគហ៊ុនលក់ភាគហ៊ុនដើមបានតម្លៃពិសេសហើយនិយាយជាមួយនាងមិនយល់ទេ មិនមែនទេបងនិយាយថាភាគហ៊ុនដើមអីហ្នឹងជាការលក់បែបជាខ្សែប្រព័ន្ធ ទិញភាគហ៊ុននិងខ្សែប្រព័ន្ធវាពាក់ព័ន្ធគ្នាអីមិនដឹងកុំនិយាយច្រើនពេកអីណែម៉ាក់លើកមុនម៉ាក់ក៏ទៅដែរឃើញហើយថាក្រុមហ៊ុនគេធំប៉ុណ្ណា អញ្ចឹង ម្យ៉ាងទៀតបងជីងក៏នៅទីនោះដែរម្ចាស់គេប្រាប់ខ្ញុំថាបងជីងក៏ដាក់ទុននៅក្នុងនឹងដែរ
មែនណា មានអ្នកមានឈ្មោះធានាគ្មានបញ្ហាទេណាជឿបន្តិចមើលខ្ញុំហ៊ានប្រាប់ម៉ាក់ត្រង់លើកមុនណាខ្ញុំសាកទិញភាគហ៊ុនតិចពាន់ប៉ុន្តែថ្ងៃនេះក្រុមហ៊ុនឲ្យដំណឹងថាខ្ញុំបានចំណេញមិនតិចពាន់នោះទេ អញ្ចឹងអីពូកែណា នេះពិតជាអញ្ចឹងមែននេះអេបើមិនពិតមិននឹងបានចំណេញទៅ មែនហើយ មិនគួរឲ្យជឿទេ បើមិនជឿខ្ញុំក៏ត្រូវជឿបងចេញដែរ អញ្ចឹងដូចក្រុមហ៊ុនមុនបោកឲ្យចូលជាសមាជិកអត់ ណាម៉ាក់ជាមនុស្សសំខាន់ត្រូវភ្លេចអតីតកាលហើយមើលទៅអនាគត អេសម្លាញ់ចិត្តយើងគួរចងចាំប័ណ្ណពិសោធន៍ដែលបរាជ័យកាលពីអតីតកាលមែនទេ អូននិយាយក៏ត្រូវដែរលើកនេះបងដួលនៅត្រង់ណាក៏ក្រោកឡើងនៅត្រង់នឹងដែរដូច្នេះហើយបងត្រូវដាក់ទុនទៀតទើបជីវិតបងមានសង្ឃឹម ត្រូវហើយតែបានលុយពីណាទៅដាក់ទុន ម៉ាក់អត់មើលឃោសនាទេអីឲ្យតែមានផ្ទះមិនចាំបាច់ចេញពីផ្ទះក៏ចងការលុយបាន មិនបានផ្ទះសួងអីជាអ្នកទិញយើងយកទៅបញ្ចាំមិនបាននោះទេ ម៉ាក់ចាំមិនបានទេហ៎ផ្ទះនេះជាឈ្មោះរបស់ម៉ាក់ មែនហើយតែយ៉ាងម៉េចក៏ត្រូវប្រាប់សួងអីយកទៅបញ្ចាំបែបនេះមិនបាននោះទេ ម៉ាក់ជឿខ្ញុំម្ដងទៅបងអ៊ីជាមនុស្សគំនិតបុរាណសង្ឃឹមលើបងអ៊ីមិនអាចធ្វើជាអ្នកមានបានទៅ តែបើមានរឿងអីពួកយើងគ្មានកន្លែងនៅទេមែនហើយ លើកនេះមានបងជីងនៅគ្មានបញ្ហាទេខ្ញុំប្រាប់ឲ្យហើយហាមប្រាប់បងជីងហើយនឹងសួងហ្វឺយលើកនេះខ្ញុំត្រូវទៅឲ្យអ្នកទាំងពីរភាំងព្រោះតែខ្ញុំក្រុមហ៊ុនហ៊ុនសិនប្រាប់ថាចរចាមណ្ឌលវិច័យនៅជប៉ុនមិនបានសម្រេចសួរបន្តិចថាបើក្នុងឯកសារមិននិយាយអំពីបញ្ហាជាតិពុលមានបញ្ហាទេក្នុងឯកសារត្រូវកត់ត្រាការបថុយឲ្យបានច្បាស់លាស់យ៉ាងម៉េចក៏សរសេរពីបញ្ហានេះតែអាចត្រួសបាន អ្នកមិនដាក់ទុនភ្លើងហ៎កាន់តែនិយាយកាន់តែសង្ស័យ បាទ មិនដឹងថាលោកធ្វើការយ៉ាងម៉េចទេខ្ញុំឲ្យលោកទៅចាត់ការលោកទៅធ្វើឲ្យគេមិនពេញចិត្ត សូមទោសលោកជក់ខាងមណ្ឌលវិច័យនៅជប៉ុនធ្លាប់រួមដៃជាមួយដុកទ័រយ៉ាងជាមនុស្សរបស់តាវ៉ាន់ហើយបរាជ័យលើកនេះមិនរួមដៃជាមួយអ្នកណាទាំងអស់ មិនបាច់រួមដៃមែនតែនទេគ្រាន់តែឲ្យលុយហើយសុំប្រាឈ្មោះយើងធ្វើដោយខ្លួនឯង ខ្ញុំក៏គិតអញ្ចឹងតែលោកខេននិងខាងហ៊ុនសិនមិនយល់ស្របចុងក្រោយក៏វាបែបនេះតាមពិតហ៊ុនសិនត្រូវទទួលខុសត្រូវ ខ្ញុំឲ្យលោកមើលថាអតិថិជនបើជាដាក់បន្ទុកឲ្យអតិថិជន សូមទោសលោកជក់ សុំទោសធ្វើអីមានប្រយោជន៍ទេអាសាន់នាងនិយាយខ្លះទៅ តាមពិតរឿងនេះជារឿងពិបាកខ្ញុំគិតថាត្រូវប្រើពេលវេលាដើម្បីដោះស្រាយបញ្ហា បង្ខិនទេមកបបួលញ៉ាំបាយញឹកញាប់ខ្ញុំគិតថាគេបង្ខំពួកយើង ខ្ញុំគិតថាកុំជួបគេមួយរយៈដែលយើងចរចាមិនបានសម្រេចហ៊ុនសិនត្រូវទទួលខុសត្រូវ សូមទោសផងលោកជក់ខ្ញុំដឹងថាការចរចាជាមួយជប៉ុនមិនបានសម្រេចប៉ះពាល់ដល់គម្រោងនេះណាសង្ឃឹមថាលោកឲ្យពេលខ្ញុំបន្តិចធានាថាខ្ញុំនឹងរកវិធីដោះស្រាយបញ្ហាឲ្យបានណា វិធីស្អីសុកបានពូបរិស្ថានណា នៅមានវិធីផ្សេងទៀត ជីយ៉ា មានការអី នាងដឹងទេសតែលេខមកពីជប៉ុនមើលទៅដូចជាខាត់ជើងពេលនេះនៅក្នុងបន្ទប់ចៅហ្វាយមើលទៅសំណាងអាក្រក់ច្រើនជាងសំណាងល្អ អញ្ចឹងឯង អើជីយ៉ាពាក់ព័ន្ធនឹងរឿងការងារខ្ញុំទឿននាងហើយណាមើលខ្លួនឯងទៅថាត្រូវការយ៉ាងម៉េច អូខេ ខ្ញុំទៅធ្វើការហើយ Starling នាងប្រកែកណាស់តើបន្លំធ្វើជាមនុស្សល្អប៉ុនប៉ងនិយាយរឿងមណ្ឌលវិច័យជប៉ុនឃើញច្បាស់ថាជីរណ្ដៅដាក់អន្ទាក់ Starling លោកយកច្រឡំហើយណាពេលខ្ញុំនិយាយមិនគិតថាលោកយកតែចាត់ការ សូមទោសផងធ្វើឲ្យនាងអស់សង្ឃឹមអ្វីដែលនាងចង់ឃើញនឹងមិនកើតឡើងទេក្រៅពីលោកជួបមិនស្ដីឲ្យនៅឲ្យខ្ញុំចាត់ការរឿងនេះបន្តនាងមិនអាចធ្វើឲ្យខ្ញុំបានទេកុំចង់ជិះលើក្បាលខ្ញុំឲ្យសោះម្យ៉ាងទៀតខ្ញុំដាស់តឿននាងជាកូនចៅខ្ញុំក្នុងក្រុមហ៊ុននេះខ្ញុំត្រូវប្រកែកបំផុត ជាយ៉ា លោកគ្រូហ្វា ស្មានមកដល់ពិតមែនមនុស្សដូចជានាងមិនអន់នោះទេធ្វើឲ្យទីផ្សារភាគហ៊ុនចាស់ត្រូវខាតដើមវារលាយត្រូវធ្លាក់មុខមាត់អស់លីង លោកគ្រូហ្វាកំលែងសាច់អីតម្លៃភាគហ៊ុនធ្លាក់គ្មានផ្លូវឡើង យ៉ាងម៉េចក៏ការនិយាយនៅកន្លែងធ្វើការមិនមែនជារឿងលេងសើចឈរខុសកន្លែងជឿខុសមនុស្សនិយាយស្ដីខុសទៅជាអាចធ្វើឲ្យស្លាប់បានគ្រប់ពេលពិបាកជាងការភាគហ៊ុនមិនចំណេញទៅទៀតប៉ុន្តែនាងជាមនុស្សប្រកែកបញ្ចេញសមិទ្ធផលការងារទៀតទៅពិតជាឈ្នះទីផ្សារធំហើយ ខ្ញុំជាបុគ្គលិកថ្មីខ្ញុំឧស្សាហ៍ព្យាយាម មិនមែនតែប៉ុណ្្នឹងទេនាង
នៅឆ្លាតទៀតផងស៊ូបន្តទៀតបងស៊ុងអ៊ី យ៉ាងម៉េចវ៉ាដូចជាហត់នឿយម្លេះកាត់អី កុំរំលឹកអីគម្រោងនឹងមានបញ្ហាច្រើនណាស់នៅក្នុងក្រុមហ៊ុនចង់ដណ្ដើមយកគុណសម្បត្តិចង់តែធ្វើបាបគ្នានឿយហត់ណាស់ អាជីពលោកបែបនេះឯងគួរតែទម្លាប់ហើយយ៉ាងម៉េចមួយរយៈនេះក្រុមហ៊ុនមានអី បងក៏ដឹងរឿងហ្គាសពីស្ទាប់ថ្មជួយយីដោះស្រាយបញ្ហាជាតិពុលមិនបានថ្ងៃនេះគេនិយាយថាឲ្យមន្ត្រីរក្សាបរិស្ថាននៅចិនជួយគេប្រហែលជាចង់ចាត់ការពួកបរិស្ថានមុនដើម្បីកុំឲ្យអ្នកក្រៅប្រឆាំងរឿងជាតិពុល នៃរបស់លោកគឺគេនឹងសុកប៉ាន់ប្រើរបាយការណ៍คล้ายៗដើម្បីឆ្លងឲ្យផុតការអនុម័ត លំដាប់ជក់យីនោះសូមឲ្យងាយបំផុតលឿនបំផុតថ្ងៃនេះឲ្យខ្ញុំយកសំណុំរឿងទៅចាត់ការឲ្យទៅរកមន្ត្រីនៅចិនឆាប់ៗនេះ ស្តាឡេងបើគេមានសកម្មភាពអីប្រាប់ខ្ញុំភ្លាមណា ទុកចិត្តចុះខ្ញុំដឹងហើយ ជក់យីនេះជាស្ដេចក្រពើធ្វើអីប្រយ័ត្នខ្លួនរហូតបើមិនបានលោកជួយប្រាប់ខ្ញុំមិនដឹងថាគេគិតអីទេយ៉ាងម៉េចក៏ដោយអរគុណណាស់ យើងជាមិត្តចាំងមិនចាំបាច់គួរសមទេខ្ញុំទេដែលនិយាយពាក្យថាអរគុណ ណែកុំនិយាយពីអតីតកាល មិននិយាយមិនបានចាំកូនធំតែទៀតខ្ញុំប្រាប់គេហើយបើមិនបានបងស៊ុងអ៊ីលោកដៃមកជួយខ្ញុំនោះពេលនេះខ្ញុំខ្លាចជាភ័យបាត់ទៅហើយក ុំនិយាយផ្ដេសផ្ដាសតែកូនស្រីលោកភ័យទៅ និយាយផ្ដេសផ្ដាសអីហ៎ពេលមានវិបត្តិហិរញ្ញវត្ថុមានតែនាងទេព្រមជួយខ្ញុំ ប្រាប់ហែងតាយើងជាមិត្តភក្តិគ្នាបើលោកមានរឿងខ្ញុំមិនជួយមិនកើត អរគុណ ផឹកទៅ លោកគ្រូពូកែណាចោះធ្វើការហើយណាត់មិត្តភ័ក្តិទៅទាត់បាល់ទៀត ហើយមនុស្សប្រុសតែបែបនេះឯងមិនថាធំប៉ុណ្ណាក៏នៅមានភាពជាក្មេងធ្វើអីក៏ទុកជារឿងសប្បាយចូលចិត្តថាមនុស្សស្រីប្រើតែអារម្មណ៍ពួកគេទេដែលបែបហ្នឹង បងអ៊ីជាអាយដលរបស់ខ្ញុំមែនបងពូកែជាងប្រុសអស់នឹងឆ្ងាយបងពូកែណាស់ដឹងខ្លួនទេពូកែតតែគ្មានអ្នកណាដេញតន់ ពួកកែនិយាយបែបនេះជូលៀងបង្រៀនហើយ ទេខ្ញុំនិយាយចេញពីចិន មែនទេ ពិតមែនហើយពិតមែន មែនទេមែនទេ ម៉ា ឡើងលើសិនទៅមកកាត់អី នេះមានរឿងអី បានឆ្លងថ្នល់គ្រោះថ្នាក់ណា ពួកឯងទេអី ម៉ាក់ទឹកមុខបែបនេះមានរឿងអីហើយឆាប់និយាយចេញមក មែនហើយមិនក៏មុខម៉ាក់ស្លេង គ្មានអីទេគ្មានអីទេ ម៉ាក់និយាយមកមានរឿងអីតែ មានរឿងអី សួងអី យ៉ាងម៉េច ម៉ាក់សុំទោសណា សុំទោសធ្វើអីប្រាប់មក មែនហើយ គឺសួងឆេញរករឿងមកឲ្យទៀតហើយ បង អាបងអត់បានការធ្វើឲ្យផ្ទះទៅជាបែបនេះសប្បាយហើយណាផ្ទះនេះទុកឲ្យម៉ាក់នៅពេលដែលចាស់ឯហ៊ានយកទៅបញ្ចាំថែមទាំងឲ្យគេបោកអស់រលីងគ្មានបានការ មែនហើយខ្ញុំគ្មានបានការដូចមន់សម្លគ្មានសមត្ថភាពធ្វើឲ្យគ្រប់គ្នាលំបាកសុំទោសគ្រប់ និយាយ គ្នា សុំទោសឲ្យចប់ហ៎ ខ្ញុំដឹងថាខ្ញុំគ្មានបានការងាប់ទៅឲ្យបញ្ចប់រឿង អីចឹង យ៉ាណែកុំអី អីណែ មកគាត់ខ្ញុំឲ្យខ្ញុំងាប់ទៅ ចឹង កុំធ្វើអញ្ចឹង ឲ្យខ្ញុំងាប់ទៅឲ្យបញ្ចប់រឿង កុំអីបងសម្លាញ់បងស្លាប់មិនបាននោះទេ តាស្លាប់ហើយវាបានស្អីទៅ ណែសួងអីទៅខាត់ប្អូនតិចទៅវាស្ដាប់តែឯងម្នាក់ទេ ងាប់ក៏ល្អដែរតែខ្ញុំមិនវេទនា បងអី ទាំងអស់គ្នាឮទេតាមពិតបងអ៊ីគាត់គិតថាខ្ញុំសាងតែបញ្ហាក្តៅក្រហាយមិនក៏ខ្ញុំមានបងស្រីបែបនេះគ្មានទឹកចិត្តសោះ ឆាប់ភ្លាមនិយាយគ្នាសិនមានទេតែឯងមានរឿងយើងមិនជួយហ៎ផ្ទះនេះយើងធ្វើការហាត់សឹងស្លាប់ទម្រាំបានមកណាថាយើងគ្មានទឹកចិត្តទៀតថ្ងៃនេះឯងមិនត្រង់ខ្លួនយើងមិនមែនបងស្រីឯងទេបានហើយបានហើយឆាប់វាឈ្មោះអាភ្លេចទៅ បានហើយឆាប់ទៅបានហើយវាយវាទៅក៏គ្មានប្រយោជន៍អីដែរលុយក៏មិនបានមកវិញនោះទេ ហើយម៉ាក់ដឹងទេហេតុអីវាទៅជាបែបនេះម្នាក់ឲ្យដៃវាមិនថាវាធ្វើអីតែវាថាងាយគ្រប់គ្នាក៏ធ្វើតាមវា មកអីកើតអីកើតអីណា លែងរួចហើយផ្ទះនេះខ្ញុំជួយលែងបានហើយគ្រប់គ្នាជួយខ្លួនឯងទៅ
បងអីបងអីបងអីសួងហ្វឺយបណ្ដោយបងទៅឲ្យបងទៅរងាប់ចិត្តទៅធ្វើយ៉ាងម៉េចទៅ ស៊ុងអ៊ី ពួកគេទេទៅលោកឯង ស៊ុងហ្វេប្រាប់ខ្ញុំមកហើយខ្ញុំបារម្ភពីនាងណា លោកតាំងតែ ស្ដាប់ខ្ញុំណានាងឈឺពោះហើយមកធ្វើទៅមានអីនឹងជិះគ្នានៅក្នុងឡានទៅមកលែបទុកក្នុងចិត្តមិនស្រួលទេទំលេចេញមកខ្ញុំចាំស្ដាប់ ផ្ទះជារបស់ដែលខ្ញុំធ្វើការយ៉ាងលំបាកតម្រាំទិញបានមិនហ៊ានទិញរបស់ញ៉ាំខោអាវក៏មិនហ៊ានទិញសន្សំលុយទុកបងរំលោះផ្ទះដើម្បីឲ្យម៉ាក់នៅពេលចាស់ស្មានមកដល់ថាបងប្រុសគ្មានគំនិតយកផ្ទះទៅបញ្ចាំពេលនេះលុយក៏ត្រូវគេបោកអស់មួយជីវិតខ្ញុំមានតែប្រឹងប្រែងពេលនេះអ្វីដែលខ្ញុំធ្វើទៅទេសូន ស៊ុងឈិញជាធ្វើហួអាចពេកមែនមិនចេះគិតសោះតែគេបានធ្វើខុសហើយនាងបន្ទោសគេបន្ទោសខ្លួនឯងក៏មិនអាចជួយអីបានដែរ ខ្ញុំសួរខ្លួនឯងទៅបានដឹងថាខ្ញុំធ្វើអស់ពីកម្លាំងហើយខ្ញុំគ្មានកម្លាំងទៀតទេ ខ្ញុំដឹងថានាងពិបាកចិត្តពេលនេះកំតន់គិតអីចាំខ្ញុំជួយរកវិធីដោះស្រាយចុះ លោកឯងដោះស្រាយយ៉ាងម៉េចមកជាមិនចង់ការក្រៅប្រព័ន្ធទេណា ខ្ញុំឲ្យមិត្តភក្តិដែលធ្លាប់ធ្វើការជាមួយគ្នារកក្រុមហ៊ុននឹងចូលមកចរចាឲ្យពួកគេជោគលុយមកឲ្យស៊ុងឈិញវិញ លោកឈួតហើយឯងដឹងទេថានិយាយអីពួកយើងជាប៉ូលីសទៅពាក់ព័ន្ធជាមួយពួកបោកប្រាស់មិនកាន ខ្ញុំធ្វើប៉ូលីសមកច្រើនឆ្នាំហើយខ្ញុំដឹងថាគួរធ្វើយ៉ាងម៉េច មិនបានខ្ញុំជាមេលោកត្រូវស្ដាប់ខ្ញុំធ្វើបែបហ្នឹងមិនបានសាន់យងខ្ញុំមិនចង់ឲ្យរឿងផ្ទះខ្ញុំធ្វើឲ្យលោកលំបាកទេ បានហើយខ្ញុំស្ដាប់នាងមិនអីទេណាបានហើយខ្ញុំមិនធ្វើទេកុំបែបនឹងអីណាមកអស់អីហើយតើទៅមិនថាមានរឿងអីទេនាងនៅមានខ្ញុំនៅក្បែរនាងរហូតណាយើងនឹងជួយគ្នា ទាំងមុខអូនមិនល្អសោះទៅសម្រាប់ល្អទី ខ្ញុំមិនអីទេច្រើនថ្ងៃនេះដេកយប់ជ្រៅពេកបងកុំបារម្ភអី សួស្ដីលោកជួអ្នកស្រីជួសូមអង្គុយម្នាក់ផង ចៃដន្យណាស់ មិនចៃដន្យទេមុននឹងខ្ញុំធ្លាប់ឃើញពួកលោកញ៉ាំបាយតែលោកមិនឃើញខ្ញុំឬថាលោកចូលចិត្តមកទីនេះញឹកញាប់ទើបខ្ញុំតាំងចិត្តមករកពួកលោក មិនមកបង្ខំខ្ញុំរឿងកម្រងទេហ៎នៅមានពេលច្រើនទៀត អត់ទេមិននិយាយរឿងការងារមកនិយាយរឿងផ្ទាល់ខ្លួនវិញល្អជាងណាតាមពិតទៅខ្ញុំគិតថាខ្ញុំមានក្តីសុខខ្លាំងណាស់បើយើងចុះសម្រុងជាមួយនឹងគ្នានោះចង់និយាយគ្នាលេងយើងមកនិយាយរឿងអតីតកាលល្អទេ បើរឿងអតីតកាលខ្ញុំមិនខ្វល់ទេ ហើយចុះលោកស្រីជួវិញ ស្វាមីខ្ញុំជាមេដឹកនាំខ្ញុំគេសុកខ្ញុំក៏សុកដែរបើគេមិនខ្វល់ខ្ញុំក៏មិនខ្វល់ដែរអតីតកាលផ្សេងរបស់ខ្ញុំភ្លេចអស់ហើយ អូផ្អែមរមួតដល់ហើយពួកលោកធ្វើឲ្យគេចំណែនណាស់នេះ មិនបាច់ចំណាយទេលើលោកនេះមានស្រីស្អាតច្រើនណាស់ លោកមិនដឹងនោះទេលោកជួពីមុនខ្ញុំមានសង្សារដ៏ល្អម្នាក់គេជួយជំរុញខ្ញុំធ្វើឲ្យខ្ញុំសម្រេចចិត្តធ្វើជាមនុស្សប្រឹងប្រែងធ្វើឲ្យខ្ញុំសវេសវាតតទៅបានដូចសពថ្ងៃនេះប៉ុន្តែគួរឲ្យស្ដាយណាស់ខ្ញុំមិនបានមើលថែនាងធ្វើឲ្យនាងខឹងចុងក្រោយនាងក៏រត់ចោលខ្ញុំបាត់ទៅ បញ្ហាបែបហ្នឹងវាធម្មតាទេ អូលោកស្រីជួខ្ញុំបែបគិតថាមិនមែនជាចិញ្ចក់ទេព្រោះខ្ញុំធ្លាប់និយាយជាមួយខ្លួនឯងថាបើខ្ញុំបានជួបនាងម្ដងទៀតនោះមិនឲ្យនាងរត់រួចបានទេអស់សំណើចណាស់មែនទេលោកស្រីជួ បងសម្លាញ់រឿងនេះគួរឲ្យចង់ស្ដាប់ណាស់មែនទេ មែនគួរឲ្យចង់ស្ដាប់ណាស់ខ្ញុំទៅទូរស័ព្ទនិយាយគ្នាសិនទៅ អញ្ចឹងតាមស្រួល ឈប់លេងទៅ យ៉ាងម៉េច
មិនហ៊ាននិយាយរឿងអតីតកាលឲ្យស្វាមីនាងស្ដាប់មែនទេ លែងខ្ញុំ បើមិនហ៊ាននិយាយចាំខ្ញុំជួយនិយាយឲ្យចុះ កុំនិយាយរឿងគ្មានប្រយោជន៍អស់នេះទៀតបានទេ មានប្រយោជន៍ទេពេលនៅជាមួយខ្ញុំគ្មាននិយាយបែបនេះទេហ្វាំងម៉ាយី ពិភពលោកប្រែប្រួលហើយនាងចាំបានទេពេលនឹងមានក្តីសុខប៉ុណ្ណានាងប្តឹងប៉ូលីសឲ្យចាប់ខ្ញុំ ឈប់ឈួតតែ មែនខ្ញុំឈួតចាំមិនបានទេត្រឹមចូលទីផ្សារហ៊ុនខ្ញុំនៅធ្វើសម្រេចយើងនឹងឈួតបន្តទៀត ជាយ៉ាយ លោកវាងលោកវាង មករកខ្ញុំហ៎មានកាយខ្ញុំប្រញាប់ចេញទៅសមុទ្រ ខ្ញុំមានរឿងការពីស្ទប់ថ្មមកនិយាយជាមួយលោក ថ្ងៃនេះជាថ្ងៃឈប់សម្រាកណានាង ថ្ងៃបានជាថ្ងៃឈប់តែក៏មិនឈប់ធ្វើការ តែថ្ងៃនេះខ្ញុំឈប់ រំខានពេលលោកមិនយល់ទេបើថ្ងៃនេះលោកបដិសេធនោះថ្ងៃក្រោយនឹងស្ដាយក្រោយ ស្ដាយក្រោយហ៎មិនខ្ញុំត្រូវស្ដាយក្រោយបានចូលមកប្រាប់ខ្ញុំមកចាំមើលថាខ្ញុំស្ដាយក្រោយទេ ទូករបស់លោកស្អាតណាស់ អញ្ចឹងហ៎នាងក៏អាសាណាស់ដែរថ្ងៃក្រោយទិញឲ្យមួយទៅមែនហើយមានអីដែលត្រូវឲ្យខ្ញុំសោកស្ដាយ ណែនឹងរូបចាស់ច្រើនឆ្នាំមកហើយនាងចង់គម្រាមខ្ញុំហ៎នាងចង់យ៉ាងម៉េច កុំរវល់ជាមួយលោកស្រីជក់ទៀត អានសាន់ឲ្យនាងមកហ្នឹងហ៎មិនក៏គេមិនមកខ្លួនឯងឬនាងបញ្ជូននាងឲ្យមករកខ្ញុំ ណែចង់ធ្វើអីលែងណាលែងខ្ញុំលែង នាងស្រីតូចមិនឈ្នះហើយក៏នៅតែតដៃទៀតណា សោយអី គិតថាខ្លួនឯងពូកែណាស់មែនទេ លោកធ្វើមិនបានទេមិនចាំបាច់ធ្វើខ្ញុំតក់ស្លុតនោះលោកស្រីជក់ប្រាប់ខ្ញុំអស់ហើយលោកលេងថ្នាំតតែងាប់បាត់ប្រកាសលេងបានហើយយ៉ាងម៉េចចង់ធ្វើអីនឹងខ្ញុំនិយាយចាំចំណុចមែនទេ ខ្ញុំមិនកាត់យ៉ាងម៉េចហ៎ ចាឆាយទៅចាញ់ទៅ เฮ้ย មិនមានតែលោកមកម្នាក់ឯងចុះជីយ៉ា ជីយ៉ាស្អី ខ្ញុំជាអ្នកឲ្យជីយ៉ាទៅរកលោកមិនក៏លោកមកវិញតែម្នាក់ឯងជីយ៉ានៅឯណា និយាយឈួតស្អី ជីយ៉ា ណែ ជីយ៉ា
ណែ ជាយ៉ា ជាយ៉ាស្អីប្រាប់ឲ្យថាគ្មាននរណាទេ ប្រអប់ម្សៅរបស់ជាយ៉ានាងណែណា មិនដឹងថានាងនិយាយស្អីទេ មិនដឹងអញ្ចឹងហ៎ខ្ញុំប្តឹងប៉ូលីស ណែកុំប្តឹងណា មិត្តភក្តិខ្ញុំបានខ្ញុំត្រូវតែប្តឹងប៉ូលីស កុំប្តឹងឲ្យសោះនាងឲ្យជាយ៉ាមកគម្រាមខ្ញុំទើបវាខ្លាចជាបែបនេះកុំឲ្យអ្នកណាដឹងឲ្យសោះអានសាន់ខ្ញុំដឹងថានាងត្រូវការអីជួយខ្ញុំចាត់ការរឿងនេះថ្ងៃក្រោយខ្ញុំមិនមករកនាងទៀតទេ មកពីហាត់ទឹកលេងហ៎ មែនលោកជួងដឹងថាខ្ញុំនៅលោកស្រីជក់មកចាត់ការខេន ជួបដំបូងខ្ញុំក៏ដឹងហើយថាអាន់សាន់មានបញ្ហា សួស្ដីលោកស្រីជួ សួស្ដី លោកក៏ឲ្យគេតាមដានលោកស្រីជក់អី ខ្ញុំការពារនាង លេង អូយយ៉ា បើអាន់សាន់មិនចង់ឲ្យខ្ញុំដឹងរឿងរបស់នាងហើយនឹងខេនខ្ញុំក៏មិនបង្ហាញខ្លួនទើបនាងមិនខ្មាស់ ដឹងហើយខ្ញុំតាមមើលទៀតជាយ៉ានាំទៅណា មិនបាច់ចាប់អារម្មណ៍សុកនាងក៏មកដើម្បីជួយអាន់សាន់ រឿងដែលពួកយើងរួមដៃគ្នាលោកដឹងទាំងអស់ហើយ ចវាយជាយ៉ានិងខេនកំពុងវាយគ្នាជាយ៉ាធ្លាក់ក្នុងទឹកចវាយខ្ញុំឃើញជាយ៉ាកំពុងតែហែលទឹកឡើងច្រាំង មិនក៏គិតវិធីរកកំផែលបែបនេះ លោកស្រីជក់មិនចង់ធ្វើខុសច្បាប់ហើយមិនចង់ធ្វើបាបគេក៏ធ្វើវិធីនេះ ដឹងតាំងពីដំបូងមិនក៏មិនជួយ អាន់សាន់មិនចង់ឲ្យខ្ញុំដឹងខ្ញុំក៏មិនចង់ឲ្យនាងពិបាកចិត្ត លោកក៏ការពារនាងជាសម្ងាត់នេះ មនុស្សរមែងមានអាចកំបាំងនាងមិនចង់ឲ្យដឹងអតីតកាលនាងខ្ញុំក៏ធ្វើពុតជាមិនដឹង លោកមិនស្អប់ខ្ពើមអតីតកាលលោកស្រីជក់ហើយនៅផ្ដល់កិត្តិយសឲ្យទៀត យ៉ាងណាក៏ដោយអរគុណណាស់ សង្ឃឹមថាខែននឹងស្ងប់ចិត្តហើយមិនសង្ស័យ ទុកចិត្តចុះរឿងផ្សេងខ្ញុំចាត់ការ អាឡូជាយ៉ា លោកស្រីជក់ខ្ញុំមិនអីទេនាងចាំមិនដែរ ខេនទៅឡើងជន់ហោះទៅសហរដ្ឋ ល្អណាស់ តែខ្ញុំនៅតែបារម្ភ លោកស្រីបារម្ភថាខែនទៅសហរដ្ឋហើយមិនឃើញព័ត៌មានខ្ញុំដឹងថាពួកយើងបោកគេហើយបកមកវិញទៀតអីក៏បារម្ភអីពួកយើងនៅមានពេលដោះស្រាយសម្រាប់សិនទៅ អូខេ ភ្ញាក់ហើយហ៎ មែនហើយថ្ងៃនេះភ្ញាក់យូរបន្តិច យប់មិញបងគេងហើយអូនមិនទាន់មកវិញប្រហែលជាមកវិញយប់ណាស់បានមិនដាស់បន្តិចបានញ៉ាំហើយហេថ្ងៃនេះមានព័ត៌មានអស់សំណាញ់ណាស់បើមើលទៅ មន្ត្រីសហរដ្ឋនៅហុងកុងប៉ូលីសសហរដ្ឋបានឲ្យដំណឹងមកថាវាងចិនបានអ្នកគ្រប់គ្រងជាន់ខ្ពស់ក្រុមហ៊ុនហ៊ុនស៊ិនបានលួចក្រុមហ៊ុនប៉ូលីសចាប់បាននៅកុងត្រូវត្រួតពិនិត្យនៅពេលដែលគេចូលក្រុងសូមអរគុណ ញ៉ាំបានហើយ
លោកខេននេះអួតថាខ្លួនឯងពូកែនៅណាតែដឹងថាជាចៅលោកលៀងនៅទុកចិត្តគេទៀតមិនញ៉ាំខ្លាចបងធ្វើមិនឆ្ងាញ់ហ៎ដាំម្រេចបន្តិចទេញ៉ាំទៅញ៉ាំហើយចាំចាប់ផ្ដើមទទួលថ្ងៃថ្មីអរគុណប្តីសម្លាញ់ ដោយក្តីរីករាយ ពេលនេះនាងនៅក្បែរពួកគេទទួលបានការទុកចិត្តផែនការនាងចិត្តបានសម្រេចហើយ ជើគេពួកគេទោះជំហានដំបូងនៅមានរឿងច្រើនទៀតត្រូវធ្វើរឿងឲ្យលោកជួយចាត់ការឲ្យណី ចាត់ការរួចហើយអែមណាស់បាន IT មកជួយគេធ្វើប្រូក្រាមឲ្យហើយដាក់មេរោគចូលក្នុងកុំព្យូទ័រទៅបើអាប់ឡូតចូលកុំព្យូទ័ររបស់ជូជីនិងហែកចូលកុំព្យូទ័ររបស់គេបានលួចយកអាត់កបាំងនៅខាងក្នុង អរគុណ រឿងមន្ត្រីនៅចិនយ៉ាងម៉េចហើយ ណាត់រួចហើយតែមិនទាន់កំណត់ពេលវេលានិងទីកន្លែង យ៉ាងណាគូណាត់ឲ្យលឿនបំផុត បាទ លោកជួជាយាយចង់ជួប អូខេ លោកជួខ្ញុំមាន idea ពីរឿងកាសពីស្ទប់ថ្ម អង្គុយទៅមីកាអី លោកជួមានអតិថិជនធំនៅខាងអាចដេញកើលោកជួមករាក់តាក់គេបន្តិចមក តើឥឡូវហើយចាំតិចណា លឿនតែលឿនតែ នេះធ្វើអី 世界有太多背面，暗裏有太多好處，懂得挑選方會一擲萬全。哪個正處優養尊，哪個要看高一線？誰認最犀利，誰幕後全部看穿？誰又會知？隨時輿論流轉，好戲即將上演，拿捏計算。只要幸運站在這邊，慢慢地忘掉名字，慢慢上考驗，慢慢地名利迷住，誰人能發現？慢慢地忘掉生命許多意義，當世俗已經沉淪如此。